អីគេគេពត់ទៀតដល់វាបាននេះលេខណាណាលេខអេលេខ candy and you know ទុកចាទុកចាអីកញ្ញាចូលទូឯងហើយមកឯងខំថតសម្រាប់ខំវីដេអូដែរHello. បងអើយកុំឲ្យកូនធ្វើទឹកភ្លៀងយូរពេកអេទេអង្អោលអង្អោលអង្អោលខ្ញុំបាយជួយមកណែយ៉ាល្អទាំងអើទាំងកូនណូណូណូណឹងសំអើកូនសិតតតិចនេះអូអូប៉ាញុំដែរវាយចៅទេដឹងញុំវាយហ្នឹងក៏ស្ដីឲ្យមកខកទៅល្ងាចទៅមកដីអស់អូដៅបើនៅភូមិកលែងវិញទឹកចេញពីភ្នំមកបាទចាអេអង្អោធំអង្អោធំបើនៅភូមិកលែងដល់ទឹកចេញពីភ្នំមកអានយ៉ាងអត់ចិត្តទៅទៅយកចេញទៅអ
Bạn. Bạn có đá đi thôi.